Grenzberg Cup រដូវកាលទី6ព្រឹត្តិការណ៍បាល់ទាត់ដ៏ធំដាច់គេប្រចាំឆ្នាំប្រាក់រង្វាន់ជើងឯក 10,000 ដុល្លារអធិរាជជើងវាលស្មៅបាល់ទាត់ដែលមានកីឡាកររាប់ពាន់អ្នកចូលរួមតាមដានទស្សនាបាល់ទាត់ដ៏អស្ចារ្យយ៉ាងជក់ចិត្ត Grenzberg Cup រដូវកាលទី6បានឈានដល់វគ្គផ្ដាច់ព្រាត់ហើយថ្ងៃអាទិត្យទី30ខែមេសានេះវគ្គផ្ដាច់ព្រាត់ដណ្ដើមជើងឯក PFC ប្រកួតជាមួយសេនាមឿង United អមដោយការប្រកួត Gensberg All Star ដ៏អស្ចារ្យក្រុមពាក់មី FC ប្រកួតជាមួយក្រុមជីងចក់ FC ខ្សែផ្ទាល់ចាប់ពីម៉ោង8យប់តទៅតាមកញ្ចក់ទូរទស្សន៍ PNN នាំមកជូនផ្ដាច់មុខដោយ Gensberg មួយឆ្ងាញ់កម្រិតពិភពលោក Gensberg a real German premium beer